រដ្ឋមន្ត្រីក្រសួងការសិកម្មលោកវេងសាខុនបានបញ្យល់ពីមូលហេតុដែលមានប៉ៃលិនມັນទាន់អាចនាំចេញទៅទីផ្សារប្រទេសចិនក្នុងនាមសម្ភារជាមួយទូតទទួលជាតិលោកវេងសាខុនអះអាងថានីតិវិធីក្នុងការនាំចេញមានប៉ៃលិនមានច្រើនដំណាក់កាលនិងចំណាយពេលវេលាយូរយ៉ាងហោចណាស់2ឆ្នាំដោយដំណាំនាំចេញដតីដែរលោកវេងសាខុនបញ្ជាក់ថាក្រៅពីកត្តាការរៀបចំនីតិវិធី ការរីដាលនៃជំងឺកូវីដ -19 ក៏ជាបញ្ហារាំងស្ទះដែលនាំចេញមានប៉ៃលិនរបស់កម្ពុជាដែរលោកថាការនាំចេញកាស៊ីផុននេះភាកីចិនក៏ពិនិត្យយ៉ាងលឹតល្អន់លើវិស័យឯកជនទៅកម្ពុជាថាអាចរួមចំណែកកសាងហេដ្ឋារចនាសម្ព័ន្ធរោងចក្រផ្អែកលើការលี้ยงសម្អាត ការបឹកខ្ចប់ការស្តុកទុកនិងការដឹកជញ្ជូនបានក្នុងកម្រិតណាហើយប៉ុន្មានថ្ងៃនេះក៏ដាក់ទៅគេដែរឲ្យទទួលបានការគ្រប់គ្រងពីភាគីកិច្ចិនប៉ុន្តែអ្វីដែលសំខាន់នោះគឺនីតិវិធីគេធ្វើមានលំដាប់លំដោយក្រៅគេទៅទូពាកស្នើសុំពីកម្ពុជាគេត្រូវពីនិត្យមើលស្នើសុំដល់ការពីនិត្យសមាជិកចងរៃតើមានស័ក្តិចងរៃអ្វីខ្លះដែលមាននៅលើផ្លៃឈើនឹង គេពីនិតហើយបានគេរៀបចំឆ្ល ্লাই មកយើងថាតាមានហានិភ័យហើយបានគេរៀបចំមួយចំហ៊ានទៀតរឿងពាក់ព័ន្ធជាមួយនឹងការចោះមកពីនិតជាក់ស្ដែងក្នុងចំការហើយបានគេត្រឡប់ទៅវិញវិញតម្លៃម្ដងទៀតនេះមកតាមការថ្លែងរបស់លោករដ្ឋមន្ត្រីក្រសួងកសិកម្មរូបនេះលោករដ្ឋមន្ត្រីអះអាងថាមូលហេតុទាំងនេះហើយដែលបានជះអធិពលមកកម្ពុជានាំអភិបាកនាំចេញទៅទីផ្សារប្រទេសចិនដោយផ្ទាល់ទាក់ទងនឹងបញ្ហាការនាំចេញថ្លៃឈើបើតាមការថ្លែងរបស់លោកវិញសាខុនថ្លែងថា នៅប្រទេសថៃមានក្រមហ៊ុន75ក្រុមហ៊ុនក្នុងករណីដែលមានផលប៉ះពាល់ដោយសមាជិកចងរៃទៅជាមួយការនាំទៅចិនក្នុងឆ្នាំ2020ដល់ឆ្នាំ2021នេះគឺគេបានបង្ហាញក្រមហ៊ុនចំនួន66ក្នុងចំណោមក្រមហ៊ុន75ហើយថ្មីថ្មីនេះបានបង្ហាញទាំងស្រុង ការពីដើមសប្តាហ៍ទី2ឥឡូវនេះពីនិតស្រាវជ្រាវមើលឃើញក្រុមហ៊ុនណាមានហានិភ័យគេអាចឲ្យនាំទៅទេសូមជម្រាបថាលោកវិញសាខុនបានស្នើសុំនាំចេងមានបៃលិនទៅទីផ្សារចិនតាំងពីឆ្នាំ2019ប៉ុន្តែមិនទាន់មានការអនុញ្ញាតនៅឡើយទេដោយឡែកបញ្ហាផ្លែមានបៃលិនឬតងឯង កំពុងជួបបញ្ហាកកស្ទះមិនអាចនាំចូលប្រទេសថៃបានរាជរដ្ឋាភិបាលកម្ពុជាបានធ្វើយុទ្ធនាការប្រមូលទីញដោយបានចាប់ផ្តើមពីថ្ងៃទី18ខែសីហាកន្លងទៅដោយយុទ្ធនាការនេះរត់ប្រមូលទីញតាមផ្លែមានរបស់កសិករប៉ុណោះចម្ពោះចំការមានធុំធុំរបស់អ្នកជំនួញនិងអ្នករកស៊ីធុំធុំរត់ឲ្យទៅរកទីផ្សារដោយខ្លួនឯង កម្ពុជាមានផ្ទៃដីដាំដុះមានបៃលិនឬតង៉ែនចិត7000ហិកតាដែលនឹងផ្ដល់ទៅនផលមានបៃលិនឲ្យកសិករបានរហូតដល់11ម៉ឺនតោននេះគឺនៅលើប្រមូលផលប្រចាំឆ្នាំ2021ដែលហាក់មានការកើនឡើងគួរឲ្យកត់សម្គាល់នេះមកតាមការអះអាងរបស់លោកវិញសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្ម